រដ្ឋបាលខេត្តមណ្ឌលគិរីប្រារព្ធពិធីអបអរសាទរខួបអនុស្សាវរីយ៍លើកទី72នៃទិវាបុណ្យឯករាជ្យជាតិ9វិច្ឆិកានិងទិវាកំណើតនៃកងយោធពលខេមរភូមិន្ទឆ្នាំ2025រដ្ឋបាលខេត្តមណ្ឌលគិរីនាព្រឹកថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2025បានប្រារព្ធពិធីអបអរសាទរខួបអនុស្សាវរីយ៍លើកទី72នៃទិវាបុណ្យឯករាជ្យជាតិ9វិច្ឆិកា1953 9វិច្ឆិកា2025ក្រោមអធិបតីភាពឯកឧត្តមម៉ែនងុយប្រធានក្រុមប្រឹក្សាខេត្តឯកឧត្តមថងសាវុនអភិបាលខេត្តរួមទាំងឯកឧត្តមលោកជំទាវសមាជិកក្រុមប្រឹក្សាខេត្តឯកឧត្តមព្រះរាជអាជ្ញានៃអัยការអមសាលាដំបងខេត្តឯកឧត្តមប្រធានសាលាដំបងខេត្តលោកអភិបាលរងខេត្តលោកមេបញ្ជាការរងកងកម្លាំងប្រដាប់អាវុធទាំង3ថ្នាក់ដឹកនាំមន្ទីរអង្គភាពជុំវិញខេត្តប្រធានក្រុមប្រឹក្សាក្រុងស្រុកអភិបាលក្រុងស្រុកទាំង5ក្នុងខេត្តព្រះសង្ឃអាជីវករប្រជាពលរដ្ឋលោកគ្រូអ្នកគ្រូយុវជននិងសិស្សានុសិស្សជាច្រើនអង្គអ្នកដែលប្រព្រឹត្តទៅនៅបរិវេណវិមានឯករាជ្យក្រុងសែនមនោរម្យនាព្រឹកថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2025ឯកឧត្តមថងសាវុនអភិបាលខេត្តមណ្ឌលគិរីបានអានសារលិខិតព្រះរាជបូជនីយកិច្ចសង្ខេបស្ដីពីការទាមទារឯករាជ្យពីអាណានិគមនិយមបារាំងក្នុងពិធីអបអរសាទរខួបអនុស្សាវរីយ៍លើកទី72នៃទិវាបុណ្យឯករាជ្យជាតិ9វិច្ឆិកា19វិច្ឆិកា1953 9វិច្ឆិកា2025និងទិវាកំណើតនៃកងយោធពលខេមរភូមិន្ទដែលប្រជាជាតិកម្ពុជាទាំងមូលរំដោះខ្លួនបានទាំងស្រុងចេញពីអាណានិគមនិយមបារាំងក្រោមព្រះរាជបូជនីយកិច្ចដឹកនាំដ៏ឃ្លាវខ្លាព្រះមហាវីរក្សត្រខ្មែរព្រះបរមរតនកោដ្ឋព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុដែលប្រទេសបារាំងបានដាក់អាណានិគមមកលើដែនដីសវណ្ណភូមិកម្ពុជាអស់រយៈពេល71ទសវត្សរ៍11សីហា1863 9វិច្ឆិកា1953ឯកឧត្តមបញ្ជាក់ថាទិវាបុណ្យឯករាជ្យជាតិត្រូវបានប្រារព្ធឡើងជារៀងរាល់ឆ្នាំដើម្បីរំលឹកដល់ស្នាដៃព្រះហស្ថរបស់ព្រះមហាវីរក្សត្រខ្មែរសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋដែលព្រះអង្គបានដឹកនាំព្រះរាជបូជនីយកិច្ចទាមទារបាននូវឯករាជ្យពីអាណានិគមនិយមបារាំងនៅថ្ងៃទី9វិច្ឆិកាឆ្នាំ1953នាំឲ្យប្រទេសកម្ពុជាទទួលបានឯករាជ្យមកដល់សព្វថ្ងៃនេះឯកឧត្តមបញ្ជាក់ថាការទទួលបាននូវឯករាជ្យនិងសន្តិភាពសុទ្ធតែកើតចេញពីការខិតខំប្រឹងប្រែងនិងការផ្ដួចផ្ដើមដោយខ្មែរខ្លួនឯងនិងបានស្វែងរកមកយ៉ាងលំបាកជាទីបំផុតរហូតដល់សព្វថ្ងៃក្នុងនាមជាកុលបុត្រខ្មែរយើងទាំងអស់គ្នាត្រូវបដិញ្ញាខិតខំយកអស់កម្លាំងកាយចិត្តប្រាជ្ញាស្មារតីដង្ហែតាមស្នាព្រះហស្ថប្រវត្តិសាស្ត្រនិងគំរូវីរភាពរបស់ព្រះករុណាព្រះមហាវីរក្សត្រនិងរួមគ្នាជាធ្លុងមួយក្រោមម្លប់ដ៏ត្រជាក់របស់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជានិងជាបិតាសន្តិភាពដែលនាំមកនូវសុខសន្តិភាពឯករាជ្យជាតិឯកភាពទឹកដីទាំងស្រុងនិងការអភិវឌ្ឍលើគ្រប់វិស័យដែលជាមរតកដ៏ថ្លៃថ្លានិងមូលដ្ឋានគ្រឹះដ៏រឹងមាំសម្រាប់រាជរដ្ឋាភិបាលអាណត្តិទី7ដឹកនាំដោយសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលកំពុងធ្វើដំណើរយ៉ាងស្វាហាប់ម៉ឺងម៉ាត់បរិសកម្មនិងឆន្ទៈមោះមុតបន្តពូនជ្រុំថែរក្សានិងការពារឲ្យបានស្ថិតស្ថេរចីរកាលនៅឯករាជ្យភាពអធិបតេយ្យភាពសន្តិភាពនិងការអភិវឌ្ឍកម្ពុជាឲ្យនៅរឹងមាំស្ថិតស្ថេរជានិច្ចនិរន្តរ៍តរៀងទៅ